នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខោចិត្តនិងស្នែងចាស់អ្នកមីម៉ាយក្តៅស្រួយលើបរិយាដាក់ដៃប្រក្មេងថតសំអាងការដោយដែលប្រិមិត្តបានជ្រាបច្បាស់មកហើយថាថ្មីនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook កំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរឿងអ្នកលក់លេអនឡាញល្បីឈ្មោះអ្នកនាងលើបរិយាបានលែងលះគ្នាជាមួយនឹងស្វាមីក្រោយពេលដែលទើបរៀបការបានជិត1ឆ្នាំហើយអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះកាលពីម្សិលមិញនេះអ្នកមីម៉ាយក្តៅស្រួយលើបរិយាក៏ស្រាប់តែបានបង្ហាញមុខថតសំអាងការជាមួយនឹងបុរសវ័យក្មេងម្នាក់ដែលមានរូបរាងយ៉ាងស្រស់សង្ហាដោយក្រោយពេលរូបភាពនេះបានបង្ហោះចែកចាយនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក៏មានអ្នកគាំទ្រមួយចំនួននឹកស្មានថាបុរសវ័យក្មេងរូបនេះគឺជាគូស្នេហ៍ថ្មីរបស់នាងប៉ុន្តែបើយោងទៅលើការផុសរូបភាពនៅលើគណនី Facebook ផ្ទាល់ខ្លួនរបស់អ្នកនាងលើបរិយាវិញនាងបានប្រាប់ឲ្យដឹងថានេះគ្រាន់តែជាការថត spot ពាណិជ្ជកម្មឲ្យសំអាងការប៉ុណ្ណោះដែលជាម៉ូដសម្លៀកបំពាក់រដូវកាលថ្មីសម្រាប់ការថត Pre-wedding ជូនកូនកំលោះកូនក្រមុំការពិតបុរសម្នាក់នេះមិនមែនជាគូស្នេហ៍ថ្មីរបស់នាងនោះទេតែទោះបីជាយ៉ាងណាក៏ដោយក៏អ្នកគាំទ្ររបស់នាងបានសរសើរមិនដាច់ពីមាត់ថាពិតជាស្អាតនិងសមគ្នាខ្លាំងណាស់ពេលអ្នកទាំងពីរស្លៀកពាក់ឈុតប្រពៃណីបែបនេះចាក្រោយពីលែងលះស្វាមីមិនទាន់បានប៉ុន្មានផងស្រាប់តែលេចនៅរូបភាពថត Pre-wedding របស់អ្នកនាងលើបរិយាជាមួយនឹងបុរសសង្ហាវ័យក្មេងមួយរូបដែលពិតជាធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលមែនទែននឹកស្មានថាអ្នកនាងគឺបង្ហាញមុខគូស្នេហ៍ថ្មីប៉ុន្តែការពិតគឺគាត់គ្រាន់តែថតសំអាងការប៉ុណ្ណោះចាហើយតកតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា